សុស្រីណប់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 សុស្រីណប់ណប់អាប់ដេតមកកកកកកលឿនសិនចុះក្រោយហើយគ្នាមកអត់អស់នៅកូនពើស្រួយដល់ហើយឡាទួយឡាទួយឡៃមួយឡៃមួយឡៃមួយបើលុយលុយលុយតែគុំលុយលុយកាហ្វេកាហ្វេកាហ្វេគេជិះមកជូនតែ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 សម័យអ៊ូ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 បើលុយមែនឡៃមួយឡៃទួយហឺសក់ឡើងលុយឡៃទួយតែគឺឡើងលុយឡៃទួយឡៃហើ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 យអូនអើយឡៃទួយឡៃមួយឡៃទួយឡៃមួយឡៃទួយឡៃទួយឡៃមួយឡៃមួយឡៃទួយឡៃមួយឡៃទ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 ួយសុស្រីណប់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 សុស្រីណប់ណប់អាប់ដេតមកកកកកកវើសិនចុងក្រោយហើយគ្នាមកអត់អស់នៅលោយដល់ហើយឡាជួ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 យបើលោយលោយលោយតែខ្លួនលោយក៏ប៉ះគេក៏ប៉ះគេមកជើងមកជួយតែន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 សម័យអ៊ូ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 ប៉ះជើងមែនឡាជួយឡាជួយតែខ្លួនឡើងលោយឡាជួយមកសក់ឡើងលោយឡាជួយឡាយហើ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 យអូនអើយឡាជួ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 យលើកខោក៏បានទៀតយើងនៅគ្នាឡាជួយឡាជួយរំជោគក៏បានទៀតយើងនៅគ្នាឡាជួយឡាជួយលើកខោក៏បានទៀតយើងនៅគ្នាឡាជួយឡាជួយរំជោគក៏បានទៀតយើងទៅគ្នាឡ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 ារំគ្នាឡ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 ាយើងឡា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 យើងគំរៀនឡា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 តែគូលឹងលុយឡាជួយមកសក់ឡឹងលុយឡាជួយឡាហើយឡាឆៃឡាហើយឡាហើយឡាហើយអូនអើយឡាជួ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 យឡាជីឡាជីកុំឡាច់តែមួយឡាច់ពីរព្រោះឡាច់មួយឡាច់មួយរត់បងប្អូន
ឺភ្លេងគេចាក់ឡើងខ្មើតោះទៅរំច្បើទាំងអស់គ្នាឬភ្លេងគេចាក់ឡើងខ្មើតោះទៅរំច្បើទាំងអស់គ្នាយើរំច្បាក់ថ្មីរំច្បាក់ច្បើទាំងអស់គ្នាយើរំច្បាក់ថ្មីរំច្បាក់ច្បើទាំងអស់គ្នា